បច្ចុប្បន្ននេះបាននិយាយអំពីគ្រឿងអំបិលសម្រាប់ជ្រលក់ជាមួយនឹងម្ជូរគេអាចកែច្នៃជាអំបិលបានច្រើនរាប់សិបមុខបូកទាំងការកែច្នៃចេញពីកាពិហើយនិងប្រហុកផងដែរដោយយោងទៅតាមបញ្យលពាក្យនៅក្នុងវចនានុក្រមត្រង់ពាក្យថាស្លឹកគ្រៃហើយក៏បានលើកជាឧទាហរណ៍ថាសម្លម្ជូរបង់ស្លឹកគ្រៃអំបិលម្ទេសដាក់គល់ស្លឹកគ្រៃជាហេតុដែលធ្វើឲ្យនាងខ្ញុំនឹកគួរចង់សាកធ្វើអំបិលម្ទេសដាក់គល់ស្លឹកគ្រៃនេះពីព្រោះមិនដែលនឹកឃើញឬក៏មិនដែលធ្លាប់ដឹងពីមុនទាល់តែសោះថាចាស់យើងពីដើមមានមុខអាហារមួយមុខនេះជំរាបសួរពុកម៉ែបងប្អូនសូមស្វាគមន៍មកកាន់ស្លឹកតើយនៅថ្ងៃនេះនាងខ្ញុំសូមបង្ហាញជូនបងប្អូនអំពីរបៀបធ្វើអំបិលម្ទេសដាក់គល់ស្លឹកគ្រៃសម្រាប់ជ្រលក់ជាមួយនឹងផ្លែឈើឬក៏ម្ជូរផ្សេងចាសូមអភ័យទោសផងដែរបើសិនជានាងខ្ញុំរៀបរាប់រៀងហូហែយូរបន្តិចចាក្រៃលោបងប្អូនខ្លះក៏ធុញគ្រឿងផ្សំគោលសម្រាប់ធ្វើអំបិលម្ទេសនឹងគឺជាគល់ស្លឹកគ្រៃនឹងផ្ទាល់តែម្ដងគល់ស្លឹកគ្រៃនៅពេលដែលបានកាត់រួចហើយគឺនាងខ្ញុំលើកយកមកលាងជម្រះនឹងទឹកឲ្យស្អាតរួចបានលើកយកមកហាន់ជាបន្ទះស្ដើងគឺហាន់ជាបន្ទះស្ដើងដូចដែលយើងហាន់គល់ស្លឹកគ្រៃសម្រាប់បុកគ្រឿងដូច្នោះដែរនាងខ្ញុំជឿជាក់ថាប្រហែលជាបងប្អូនខ្លះរួមជាមួយនឹងនាងខ្ញុំផងដែរមិនដែលនឹកឃើញធ្វើអំបិលម្ទេសដាក់គល់ស្លឹកគ្រៃបែបនេះនោះទេចាបើសិនជាបងប្អូនមិនដែលធ្លាប់បន្ទាប់ពីមើលវីដេអូនឹងហើយបងប្អូនអាចសាកល្បងបាននេះខ្ញុំធានាថាអំបិលម្ទេសសម្រាប់ជ្រលក់ម្ជូរមួយមុខនេះគឺពិតជាមានរសជាតិហើយនិងក្លិនឈ្ងុយឆ្ងាញ់មែនតើដោយសារនេះខ្ញុំមិនពូកែខាងហិលចានេះខ្ញុំប្រើជាប្រភេទម្ទេសធំបែបនេះគេហៅថាម្ទេសម៉ាឡេឬក៏យើងអាចប្រើជាម្ទេសផ្លោកខ្មែរយើងក៏បានដែរម្ទេសបែបនេះគឺវាមានពណ៌ស្រស់ល្អហើយចំណែកឯរសជាតិវាមិនហិលខ្លាំងនោះទេសម្រាប់បងប្អូនអ្នកដែលពូកែហិលចាបងប្អូនអាចប្រើជាម្ទេសដៃនាងឬក៏ម្ទេសអាចសាត់ទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូនម្ទេសគឺនេះខ្ញុំកាត់ជាកង់តូចរួចហើយប្រមូលដាក់ចូលនៅក្នុងត្បាល់បុកដោយបន្ថែមខ្ទឹមសហើយនិងអំបិលចានេះខ្ញុំបុកគ្រឿងទាំង3មុខនេះទាំងអស់ឲ្យវាចូលសព្វគ្នាឲ្យម៉ត់ជាមុនសិនបាននេះខ្ញុំបន្ថែមគ្រឿងផ្សេងទៀតតាមក្រោយបុកបានបន្តិចគឺនេះខ្ញុំបន្ថែមដោយគល់ស្លឹកគ្រៃដែលបានហាន់ជាចំណិតស្ដើងអំបាញ់មិញនឹងចូលជាមួយគ្នាដើម្បីបុកឲ្យវាឲ្យម៉ត់ហើយបើសិនជាបងប្អូនអ្នកដែលមិនចង់បុកមានម៉ាស៊ីនកិនឬក៏ម៉ាស៊ីនក្រឡុកចាបងប្អូនអាចលើកគ្រឿងផ្សំទាំងអស់នោះដាក់ចូលម៉ាស៊ីនក្រឡុកទៅយើងកិនឬក៏ក្រឡុកវាតែបន្តិចទៅគឺវាលឿនចាបន្ទាប់ពីបុកខ្ទឹមហើយនៅម្ទេសឃើញថារាងម៉ត់ល្មមហើយនឹងខ្ញុំបន្ថែមគ្រឿងរសជាតិបន្ថែមទៀតមានដូចជាម្សៅស៊ុបឬក៏ប៊ីចេងហើយនិងស្ករសចាចំណែកឯបរិមាណគ្រឿងផ្សំទាំងអស់នេះគឺខ្ញុំបានសរសេររៀបរាប់ពីខាងដើមឬក៏បងប្អូនចង់ដាក់តាមចំណង់ចំណូលចិត្តរបស់បងប្អូនក៏បានដែរហើយបន្តបុកគ្រឿងផ្សំទាំងអស់នោះឲ្យវាសព្វចូលគ្នាបន្តទៅទៀតបាននិយាយអំពីអ្នកលក់ម្ជូរនៅតាមទីផ្សារចាសូម្បីតែបងប្អូនអ្នកដែលលក់ម្ជូរមួយកញ្ច្រែងតូចល្មមនោះក៏គាត់មានអំបិលម្ទេសយ៉ាងហោចណាស់ក៏2-3មុខដើម្បីឲ្យភ្ញៀវគាត់នឹងរើសផងដែរហើយបើសិនជានៅតាមហាងលក់ម្ជូរធំចាគឺមានជម្រើសច្រើនសម្រាប់អំបិលដើម្បីជ្រលក់នឹងចាមានច្រើនរាប់សិបមុខឯណោះប៉ុន្តែរូបមន្តអំបិលម្ទេសដាក់គល់ស្លឹកគ្រៃនេះខ្ញុំអត់ទាន់ដែលបានជួបប្រទះនោះទេចាឥឡូវងាកមកមើលការធ្វើអំបិលម្ទេសរបស់នេះខ្ញុំបន្តិចបន្តទៅទៀតបន្ទាប់ពីនេះខ្ញុំបានបុកគ្រឿងផ្សំទាំងអស់នឹងឲ្យសព្វចូលគ្នាបានល្អហើយជាចុងក្រោយគឺនេះខ្ញុំដាក់បង្គាដែលបានត្រាំឲ្យវារៀងរីកហើយចាដាក់ចូលច្របល់ជាមួយនឹងអំបិលចានេះខ្ញុំប្រើបង្គាទឹកសាបរបស់យើងនោះដែលមានទំហំតូចចាបងប្អូនអាចប្រើបង្គាធំក៏បានឬក៏បង្គាទាំងសម្បកទូចនោះក៏បានដែរអាស្រ័យទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូនចាច្របល់បង្គាជាមួយនឹងអំបិលទាំងអស់នោះឲ្យវាសព្វចូលគ្នាតែប៉ុណ្្នឹងជាការស្រេចឲ្យបងប្អូនចាគឺរួចរាល់សម្រាប់ទទួលទានជ្រលក់ជាមួយនឹងម្ជូរនឹងផ្ទាល់តែម្ដងចុះបងប្អូនធ្លាប់បុកអំបិលម្ទេសដាក់គល់ស្លឹកគ្រៃបែបនេះដែរឬទេបើសិនជាបងប្អូនធ្លាប់ឬក៏មានទម្លាប់នៅក្នុងក្រុមគ្រួសាររបស់បងប្អូនសូមជួយខមមិនពីខាងក្រោមវីដេអូនឹងផងចាគីឡូថានេះខ្ញុំអត់ដែលដឹងឬក៏តាមទម្លាប់បងប្អូនខ្លះក៏ធ្លាប់មានសម្រាប់ម្ជូរឬក៏ផ្លែឈើដែលនេះខ្ញុំជ្រលក់នៅពេលនេះចាមានស្វាយប៉ោមមានត្របែកមានត្រលឹងតឹងជាដើមដូច្នេះបងប្អូនអាចប្រើប្រាស់អំបិលម្ទេសនេះជ្រលក់ជាមួយនឹងផ្លែឈើឬក៏ម្ជូរផ្សេងទៅតាមចំណូលចិត្តរបស់បងប្អូនសម្រាប់បងប្អូនអ្នកដែលលក់ម្ជូរជាអាជីពចាបងប្អូនអាចសាកល្បងបន្ថែមអំបិលមួយមុខនេះចាគឺពិតជាមានរសជាតិឈ្ងុយឆ្ងាញ់ជាប់មាត់ជាមិនខាននោះទេចានេះខ្ញុំសូមធានាពីព្រោះនេះខ្ញុំបានធ្វើសាកល្បងហើយនឹងភ្លក់រួចរាល់ផងដែរជារូបមន្តរបស់ចាស់ខ្មែរបុរាណយើងដែលមានចានៅក្នុងសៀវភៅវចនានុក្រមភាសាខ្មែរផងដែរហើយគ្រឿងផ្សំបច្ចុប្បន្ននេះគឺយើងកែច្នៃបន្ថែមលៃលោកទៅតាមគ្រឿងផ្សំដែលសម្បូរបែបដូចជាបន្ថែមបង្គាខ្ទឹមសឬក៏ស្ករសអីជាដើម
ហើយសម្រាប់បងប្អូនអ្នកដែលចូលចិត្តម្ជូរមិនថាតែស្រីឬក៏ប្រុសនោះទេចាបងប្អូនអាចសាកល្បងធ្វើអំបិលម្ទេសមួយមុខនេះចាភ្លក់សាក់មើលនេះខ្ញុំគិតថាបងប្អូនច្បាស់ជាមិនខកបំណងនោះទេបើសិនជាបានសាកល្បងរួចហើយសូមបងប្អូនខមមិនពីខាងក្រោមវីដេអូនឹងផងថាតើបងប្អូនយល់ថារសជាតិយ៉ាងម៉េចដែរអាចទទួលយកបានមានរសជាតិឈ្ងុយឆ្ងាញ់ឬក៏យ៉ាងណាវីដេអូរបស់នេះខ្ញុំនៅពេលនេះក៏បានដល់ទីបញ្ចប់ផងដែរបើសិនជាបងប្អូនពេញចិត្តនៅរាល់វីដេអូរបស់នេះខ្ញុំចាសូមកុំភ្លេចជួយចុចlike follow នៅក្នុង Facebook page ហើយនេះខ្ញុំបង្កើត Facebook page ថ្មីមួយទៀតសូមបងប្អូនកុំភ្លេចជួយ follow ផងដែលមានឈ្មោះថាស្លឹកតើយ home តូចចាហើយនៅក្នុង YouTube channel សូមបងប្អូនកុំភ្លេចជួយចុច subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗពី Facebook page និង YouTube channel របស់នេះខ្ញុំនៅពេលនេះខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូថ្មីៗក្រោយៗជាបន្តទៀត